Ok, tôi sẽ bằng ôn ở này, và có một căn channel bọc nhóm. Cái này số một hai bằng ôn nằm pi rồi biết riêng auto parking rồi bỏ lan Mazda gì học. Thì bằng ôn anh chọn là đây có bộ chính camera bây giờ học. Bằng ôn anh chọn là này các bạn, ở sau pay là cái này. Rồi có riêng anh chọn là ekran của bạn này. Ok, đây mình chọn đi, pay đi máu. Bằng ôn cái này find parking slot, rồi có riêng chọn cái camera. Chọn camera bây giờ học nơi đại dịch nó có vi load biệt hà. Nhưng mà camera máu. Rồiต่อมาយើងចុចលើខាងនេះនៅលើនេះវាមានអក្សរ P នេះគឺយើងរក parking យើងចុចមកដូចគ្នាអត់ខុសគ្នាទេជឿវានឹងធ្វើការ select នៅរកទីតាំងដែលយើងអាច parking បានអូខេវានឹងចាប់ទីតាំងហើយ Found a parking space you can park now អូខេកន្លែងនេះសារតែវាល្ងិតពេកចាប់កណ្ដោតបាននេះចឹងហើយយើងអាចពិបាកនឹងការចាប់នៅកណ្ដោ parking ហ្នឹងណាចឹងយើងត្រូវរកកន្លែងដែលមានពលឺអាចចាប់បានអូខេនេះបងប្អូនឃើញយើងរកឃើញ1 2 3នេះចាប់ដើមរកឃើញហើយ Select parking mode ជាយើងអាច select នៅកន្លែងណាក៏បានដែរអូខេឥឡូវខ្ញុំយកទីតាំងនេះចុចទៅលើនេះមកអូខេនេះក៏បានយើងចុចទៅនេះយើងចុចទៅវាលោតបាទពណ៌ដិតហ្នឹងពេលចុចទៅលើនេះមកហើយយកពីថា start parking ជាងវានឹងធ្វើការនេះវានឹងធ្វើការដល់ខ្លួនឯងអូខេវានឹងធ្វើការយាយទៅខ្លួនឯងបងប្អូនឃើញហើយចំណុចដែលយើងនេះជាយើងរងចាំថាតើវានឹងច្បាស់អត់វាជានឹងមើលថាតើវាអាចចតទៅត្រឹមត្រូវទេអូខេParking completed. Our cooperation is excellent. Looking forward to seeing you next time. អូខេឥឡូវយើងចូលមើលអស់ហើយដល់វាត្រង់អត់អូខេឃើញត្រង់អត់អីទេត្រង់អាចយកជាការបាននេះអូខេឥឡូវទេត្រង់ហើយ